ជំរាបសួរអ្នកទាំងអស់គ្នាក្នុងថ្ងៃនេះគឺយើងចាប់ដើមមេរៀនយើងបន្តបន្តទៀតគឺយើងបានរៀនដល់មេរៀនជំណុចនេះហើយមេរៀនលេខរៀងដល់ទី8ណាលេខ8គឺ8អូខេអញ្ចឹងយើងចូលដល់លេខរៀងទី9ក្បាលសត្វមួនគឺមានចំនួន9ក្បាលណា1 2 3 4 5 6ដល់9អញ្ចឹងទៅណា9ក្បាលអញ្ចឹងលេខតំណាងឲ្យពាក្យទី9របស់យើងណាតំណាងឲ្យលេខ9របស់យើងអានថា9 អានថា9ណាអានថា9លេងចឹងเลข9ដែលភាសាថៃគេហៅថាគេអានថា9ខ្មែរយើងគឺបកប្រែថាលេខ9ហ្នឹងឯងណា9អានថា9ណាបឋមលេខលេខ10ណាអញ្ចឹងមរនេះគឺតំណាងឲ្យចំនួនលេខ10 2 4 6 8 10ឯងចឹងទៅណាហើយគេអញ្ចឹងពាក្យថាលេខ10នេះយើងជាភាសាខ្មែរយើងនេះភាសាថៃគេនិយាយថា អាន um... ថា10អានថា10អានថា10អានថាប្រថាអានថា10ប្រថា10ណា10ប្រថា10ឥឡូវយើងចូលដល់ការរៀនប្រកបព្យញ្ជនៈជាមួយនឹងពាក្យណា អ okay. ូខេចឹងយើងមកខាងក្រោមទៀតសិនមកនេះអានស�កោតខੰមអានប្រកបពាក្យអានប្រែថាអានស�កោតប្រែថាប្រកបខੰមប្រែថាពាក្យស�កោតខੰមគឺប្រកបពាក្យអានប្រកបពាក្យណាចឹងយើងចូលដល់នៅនេះហើយអញ្ចឹងយើងបានចែកមានត្រាងរបស់យើងគឺមាន5ប្រឡោះណាខੰមគឺជាពាក្យណាជា ព ba ាក <cvida> anyway. ្យខំព្យញ្ជនៈសារៈសកត់ว่าអានថានឹងមាន5ប្រឡោះប្រឡោះទី1គឺពាក្យថាខំណាខំនេះគឺចំណងជើងពីលើគេទេចាំបែរថាជួរខាងក្រោមនេះពីលើចុះក្រោមនេះប៉ណ្ណិចុះក្រោមនេះគឺគឺជាពាក្យរបស់ភាសាថៃណាខំប្រែថាពាក្យហ្នឹងគឺបច្ចៈអតន័យនេះពាក្យទាំង3ហ្នឹងបន្តมาជួរទី2ណាប្រឡោះទី2គឺព្យញ្ជនៈព្យញ្ជនៈប្រែថាព្យញ្ជនៈណាព្យញ្ជនៈប្រែថាព្យញ្ជនៈ នេះជួរគេនេះព្យញ្ជនៈនេះគឺជាព្យញ្ជនៈរបស់ភាសាថៃណាពីលើចោះក្រោមហ្នឹងណាបន្តมาគឺចូលដល់សារៈសារៈហ្នឹងប្រែថាស្រៈណាអញ្ចឹងនេះគឺជាស្រៈរបស់ភាសាថៃដែលត្រូវประกอบជាមួយនឹងព្យញ្ជនៈខាងនេះហើយចេញជាពាក្យណាបន្តมาមើលខាងនេះណាសកុតวาមានន័យថាประกอบថាណាประกอบថារបៀបក្នុងការទិសេឲ្យគេមើលក្នុងការประกอบចូលគ្នាព្យញ្ជនៈประกอบមួយស្រៈគឺគេទិសេបែបនេះណា សកតប្រាថាប្រកបវារថាសកតវ៉ាគឺប្រកបថានេះទិស័យលក្ខណៈបែបនេះលើចុះក្រោមមកយើងមើលទៅកហើយនិងស្រៈអេនេះអូខេបន្តមកបន្លះចុងក្រោយនេះគឺអានវ៉ាបើថាបើពេលដែលប្រកបចេញមកឲ្យគឺអានថាអានវ៉ាគឺអានថានេះមើលបិយលុះចុះក្រោមមកពាក្យនេះអានចេញជាពាក្យមកអូខេអញ្ចឹងយើងមើលជួរដេកទី1នេះណាជួរដេកទី1នេះគឺពាក្យនេះអានថា okay ណាពាក្យនេះអានថាកេអញ្ចឹងបានមុននិងបានពាក្យថាកេហ្នឹងគឺមានជញ្ជណៈមានការចូលរួមផ្សំជញ្ជណៈភាសាថៃ1បូកនឹងស្រៈ1របស់ភាសាថៃអញ្ចឹងគឺកេគឺបានមកពីការផ្សំជញ្ជណៈកកៃបូកនឹងស្រៈអេរបស់ភាសាថៃណាព្យញ្ជនៈកកៃនិងសារៈអេណា okay អញ្ចឹងកដាក់ស្រៈ a នេះកអេគេពេលដែលយើងប្រកបគឺយើងរៀនប្រកបគឺយើងមកមើលខាងនេះណាកអេគេកអេគីអានថាគេអញ្ចឹងទៅណាតោះមកជួបដីទី2ពាក្យនេះអានថា he he គឺបានមកពីការផ្សំជញ្ញៈ h hip បូកនឹងស្រៈ e របស់ភាសាថៃ h ដាក់ស្រៈ e h e he ខអេហេណាខអេហេជួរដៃទី3ណាយើងមើលជួរដៃទី3ពាក្យនេះអានថារេរេគឺបំអមកពីការផ្សំជួនជាអ្នកភាសាថៃរឫបូកនឹងស្រៈអេណារអេរេរអេរេរអេរេណាយើងបន្តតែនឹងហើយរអេរេអូខេឥឡូវយើងចូលពាក្យបន្ទាប់គឺពាក្យនេះអានថាតា តែគឺបានមកពីការផ្សំជ音ៈតតោបូកនឹងស្រៈអេតតដាក់ស្រៈអេតអេតែពាក្យថាតែគឺបានមកពីការផ្សំជ音ៈតតោបូកជាមួយនឹងស្រៈអេរបស់ភាសាថៃណាស្រៈអេតអេតែតអេតែបន្ទាប់មកយើងចូលដល់ពាក្យបន្ទាប់គឺពាក្យនេះអានថាឆែឆែ ថែគឺបានមកជាការផ្សំជញ្ជុញញៈឆឈីងបូកនឹងស្រៈអែឆឈីងបូកនឹងស្រៈអែណាផ្សំមកបានឆអែថែឆអែថែឆអែថែបន្ទាប់មកពាក្យចុងក្រោយគឺពាក្យថៃឡាដូចជាឡែឡែនោះគឺបានមកជាការផ្សំជញ្ជុញញៈលលីងបូកនឹងស្រៈអែរបស់ភាសាថៃលអែឡែលអែឡែ អានថាលាលាណាអូខេអញ្ចឹងវីដេអូនេះផងដែរយើងសូម slash ប៉ុណ្ណេះសិនហើយបើសិនជាចង់បានសុភៅអាចឆាតមកតាម Telegram បានណាខ្ញុំនៅផ្ញើ file ជូនសូមអរគុណសូមជម្រាបលា